博元该几点？长伯远，长啊，毋是长长啊，哦，汤该是长长伯，嗯哦，做下伯，我来翕翕来哈。地究竟你大组织部长、组织部长，组织部长，甲社长呢？甲社长呢？爱大无？遐大，大过社长嘅。遐组织部长伊伊叫叫国家啊咧，哦啊是靠到中央啊，组织部长啊啦，毋是毋是啥啊。 哦，做下很大，ជាមន្ត្រីជាមន្ត្រីធំមួយ កាគីណាំងតៃកែហោសូមជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីមេត្រីសូមជម្រាបសួរអប៉ែអឹមអាចេកអាស៊ីមអាអ៊ីអាគូអាកោអាទានិងបងប្អូនទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះពូកៃស៊ូកូប៊ូស៊ូបានដើររករោគទៀតហើយឆ្លៀតពេលទំនេរពីការជូនភ្ញៀវគឺត្រូវតែដើររករោគដើម្បីឲ្យស្គាល់ភូមិសាស្ត្រនេះឲ្យច្បាស់ដើរដើរមកប្រទះឃើញផ្ទះត្រកូលถังដែលភាសាចិនកុងគឺហៅថាស៊ីងถัងហើយភាសាចិនទាជាវស៊ីងถัងហ្នឹងគេហៅថាសែតឹងឬក៏សែថាំងអាត្រង់ត្រង់នេះបងប្អូនបានឃើញហើយនៅមុខផ្ទះគឺមានចងគោមដែលគេហៅថាតេងឡាំងនៅតេងឡាំងហ្នឹងគឺតសេអក្សរถัងអញ្ចឹងការបញ្ចេញសម្លេងជាភាសាចិនទាជាវថាសែតឹងកៈសែថាំងគឺកន្លែងខុសគ្នាអានណាអញ្ចឹងថងហ្នឹងសម្រាប់អប៉ែអឹមអាចេកអាស៊ីមដែលជាចាស់ទុំបើសិនជាខ្ញុំអានខុសក៏សូមជួយ comment កែតម្រូវផងខ្ញុំបាទរីករាយនឹងទទួលនៅពាក្យ comment ដើម្បីកែតម្រូវព្រោះអីខ្ញុំឥឡូវឧស្សាហ៍ជូនភ្ញៀវមកទាជីវហើយណាមួយកងខ្ញុំគាត់ធ្លាប់ប្រាប់ថានឹងទាជីវណាំងទាឲ្យប៉ាក់ទាជីវអួយដូច្នេះហើយខ្ញុំព្យាយាមរៀនហើយសៀងហនឹងសែចោទាជីវណាំងจิกសែណែ អ៊ូគីហុយទៀគឺកៅតឹងសួរអូខ្ញុំបានមកដល់ហើយតឹងសួរខ្ញុំមិនមែនត្រឹមតែមកទេខ្ញុំនាំប៉ាខ្ញុំមកម៉ាក់ខ្ញុំមកខ្ញុំជូនភ្ញៀវមកទៀតអូហូកុងខ្ញុំជូនពោខ្ញុំរហូតទោះបីជាគាត់ចែកឋានទៅហើយក៏ដោយខ្ញុំជឿថាគាត់ពេញចិត្តនឹងអ្វីដែលខ្ញុំកំពុងតែធ្វើព្រោះអីគាត់ថាឲ្យខ្ញុំណាកាលពីតូចណាសែយកតឹងណាំងបប៉ាក់តឹងអួយណាកាលជាកូនចៅចិនដែរតែអត់ចេះនិយាយចិនដូច្នេះហើយខ្ញុំខ្លាចគាត់ជេរខ្ញុំតែគាត់ជេរខ្ញុំគាត់ថាបប៉ាក់តឹងអួយជូឆេម៉ែគូអូហូពាក្យនេះខ្ញុំចាំដល់សប្តាហ៍ថ្ងៃម្ល៉េះហើយខ្ញុំចេះតែខំរៀនឥឡូវនេះទាជីវចេះរៀនបើសិនជាមានខុសអីអាចិកអាស៊ីមជួយកែតម្រូវឲ្យផងឥឡូវនេះយើងបានមកដល់ភូមិគ្រឹះត្រកូលถัងកុយចៅចោถัងឆៅជោគៀចោសែតឹងសែសែតឹងអាស៊ីសែថាំងណាបងប្អូនណាអញ្ចឹងអឺផ្ទះនេះគឺជាផ្ទះរបស់មន្ត្រីមន្ត្រីជាន់ខ្ពស់ដ៏ល្បីល្បាញម្នាក់ដែលមានឈ្មោះថាถัងប៉យឿនអឺគាត់គឺជារដ្ឋមន្ត្រីនៅក្នុងសម័យរាជវង្សមីងហើយនេះគឺជាផ្ទះរបស់គាត់ដែលជាទឹកដីកំណើតរបស់គាត់ជាចិនទាជីវគាត់ជាចិនទាជីវឥឡូវយើងចូលទៅទស្សនានៅក្នុងហ្នឹងហើយចាំស្ដាប់អបៈដែលជាចាស់ទុំគាត់នៅថែរក្សាទីនេះគាត់និយាយឲ្យឲ្យស្ដាប់ខ្លះខ្លះដោយសារខ្ញុំរវល់ដែរអត់បានសម្ភាសគាត់អីទេគឺដើរថតបញ្ញាបញ្ញាប់ថតដើម្បីទៅរកភ្ញៀវវិញព្រោះភ្ញៀវខ្ញុំកំពុងតែសម្រាកមើលហ៊ីគាត់កំពុងតែចាក់តែថយទាជីវហ៊ីខ្ញុំមើលហើយមើលច្រើនដងអញ្ចឹងខ្ញុំឆ្លៀតពេលនឹងតនេមកថតអរុករោគអូហូជុំគាត់ដើរដើរដើរដល់ចង់ចង់ជាង3គីឡូដីដើរត្រឡប់ទៅវិញអូយចង់ដាច់ជើងតែមិនអីទេសប្បាយចិត្តព្រោះអីខ្ញុំចូលចិត្តរុករោគឥឡូវយើងចូលទៅដល់ខាងក្នុងឃើញថាផ្ទះហ្នឹងមានតាំងពីអឺកៅអីបុរាណមានតាំងពីគេធ្វើរូបសេះបានន័យថាគាត់គឺជារដ្ឋមន្ត្រីពេលគាត់ទៅណាមកណាគាត់ត្រូវតែជិះរទេះសេះរទេះសេះហ្នឹងបើសិនជាគិតដល់សម័យឥឡូវសម័យឥឡូវប្រៀបធៀបគ្នា គឺជាឡាន BM ដ៏ទំនើបហើយតើតើជារដ្ឋមន្ត្រីបានមានរទេះសេះរទេះសេះជិះហើយមើលគេបានដាក់តាំងរទេះសេះនៅក្នុងផ្ទះគាត់ OK វីដេអូមួយនេះខ្ញុំចង់គ្រាន់តែចង់ចែករំលែកអំពីផ្ទះត្រកូលถัងដែលចិនដែលជាវហៅថាសែតឹងអឺឬក៏សែថាំងអញ្ចឹងនៅក្នុងវីដេអូនីមួយៗរបស់ខ្ញុំហ្នឹងខ្ញុំចេះតែទៅថតពីនេះថតពីនោះទៅក្រៅពីថតសកម្មភាពសប្បាយសប្បាយក្នុងការដើរកំសាន្តរបស់ភ្ញៀវកិត្តិយសគឺខ្ញុំតែងតែទៅថតពីនេះពីនោះទៀតព្រោះអីយើងធ្វើធួយើងរៀបធួទៅកន្លែងណាយើងត្រូវតែឆ្អិនកន្លែងនោះអញ្ចឹងហើយទាជីវមួយនេះគឺខ្ញុំព្យាយាមមែនតែនក្នុងការសម្រិតសម្រាំងរកកន្លែងណារកហ៊ានលីហើយមួយទៀតបើសិនជាភ្ញៀវកិត្តិយសដែលគាត់មកដល់ស្រុកចិនហើយមកដល់កិច្ចអៀមកដល់សួរថោមកដល់ទាជីវហើយគាត់ថាចង់ទៅហ៊ានលីយើងខ្ញុំអាចរៀបចំជូនទៅបានដោយរៀបចំជូនគាត់ឲ្យតែគាត់មានអាសយដ្ឋាន UTG អឬក៏ហ៊ានលីតទីក តតទាអៀតកិច្ចអៀតផូលេងហតខិចខយទៅតាមតកូលនីមួយនីមួយយើងនឹងរៀបចំជូនគាត់ទៅហើយបើសិនជាគាត់មានគ្នា18ទៅ20នាក់យើងអាចអាចរៀបជា tour private ជូនគាត់ទៅដល់ទីកន្លែងតែម្ដងហើយចំពោះបងប្អូនដែលចង់ឲ្យប៉ាម៉ាក់មកលេងទាជីវសួរថោកឹងជីវកិច្ចអៀ5ថ្ងៃ4យប់ហ្នឹងដែលខ្ញុំហៅថា trip តឹងសួរហ្នឹងណាអឺរស់រាន់ឡើងរស់រាន់ចុះឈ្មោះយើងចាប់ផ្ដើមទទួលភ្ញៀវបដាបដាទៀតហើយបន្ទាប់ពីចូលឆ្នាំចិនពេលវេលាលឿនមែនតែនមិនតាន់អីផងផុតចូលឆ្នាំងងសៀវចុយក៏បានកន្លងផុតទៅហើយបន្តិចទៀតហ្នឹងគឺឆេងមេងទៀតហើយនៅស្រុកចិននោះឆេងមេងធំណាសម្រាប់ចិនទាជីវជួនកាលចូលឆ្នាំអត់បានមកផ្ទះណាប៉ុន្តែឆេងមេងគាត់និយាយថាឆេងមេងត្រូវតែមកដល់ផ្ទះមកដល់ស្រុកកំណើតសែនភ្នោឪពុកម្ដាយសែនភ្នោកងម៉ាយហ្នឹងណាសំខាន់ណាស់សម្រាប់ចិនទាជីវអញ្ចឹងវីដេអូមួយនេះសូមបងប្អូនរីករាយទស្សនាហើយបើសិនជាបងប្អូនចង់ឲ្យប៉ាម៉ាក់មកលេងទាជីវសួរថោរស់រាន់ឡើងតាក់ទងលេខទូរស័ព្ទដែលយើងបានដាក់នៅលើ caption ហ្នឹងអរគុណច្រើនអរគុណសម្រាប់ការជួយចែករំលែកនៅវីដេអូនីមួយៗរបស់ខ្ញុំអរគុណសម្រាប់ការគ្រប់គ្រងអរគុណសម្រាប់ការចូលចិត្តខ្ញុំបាទឡកៀងសែខ្ញុំបាទសុគូប៊ូសុរីករាយនឹងទទួលនៅពាក្យ comment ដើម្បីកែតម្រូវ។